ក្នុងទ្វីបអាស៊ីគឺទីក្រុងហុងកុងក្លឹបបាល់ទាត់នៅក្នុងក្របខ័ណ្ឌអេងលីសប្រីមៀរលីកមួយទៀតទៅតំណាងមកកាន់ទ្វីបអាស៊ីគឺទីក្រុងហុងកុងនៅថ្ងៃច័ន្ទសប្តាហ៍នេះដើម្បីត្រៀមការប្រកួតបាល់ក្លេសអេស៊ីត្រូភីការប្រកួតនេះមានក្លឹបមកពីប្រីមៀរលីកចូលរួមគឺទៅតំណាងហតស្ពឺសាន់ដឺឡែនម៉ែនឆេស្ទ័រស៊ីធីនិងក្លឹបជើងឯកនៅក្នុងលីកនៅក្នុងហុងកុងគឺសាវឆៃណាប្រធានក្រុមស្ពឺម៉ៃ
ថ្មីនេះដើម្បីមានឱកាសលេងនៅ Champions League ហើយប្រសិនបើក្លឹបអាចរកជើងឯកបាននោះវារឹតតែប្រសើរជាមួយនឹងការពង្រឹងក្លឹបសម្រាប់រដូវកាលថ្មីនេះ Tottenham Hotspur ថ្មីថ្មីទើបតែបានចុះហត្ថលេខានាំយកកីឡាករប្រេស៊ីលប៉ូលីញ៉ូនៅក្នុងតម្លៃខ្លួន17លានផោននិងចុងក្រោយបំផុតគឺកីឡាករ Basic Nasser Chadli នៅក្នុងតម្លៃខ្លួន7លានផោនសម្រាប់ការប្រកួតនៅហុងកុងនេះដំបូង Spurs ត្រូវជួបជាមួយនឹង Sunderland នៅថ្ងៃពុធស្អែកនេះហើយក៏ជាថ្ងៃតែមួយដែលជើងឯករង Manchester City នឹងជួបជាមួយនឹងក្រុមក្នុងស្រុក South China មកចំណាយគ្រូបង្វឹកនៃក្លឹបបាល់ទាត់ Manchester United គឺលោក David Moyes បានឲ្យដឹងថាក្លឹបនៅពេលនេះគឺបានដាក់សំណើទី2ដើម្បីសុំទិញកីឡាករ Cesc Fabregas ពីក្លឹប FC Barcelona ក្លឹប Manchester United បានបញ្ជូនសំណើទី2របស់ខ្លួនទៅកាន់ Barcelona ដើម្បីទិញយកខ្សែបម្រើ Cesc Fabregas មកកាន់ Old Trafford បន្ទាប់ពីសំណើទី1ត្រូវបានបដិសេធកាលពីសប្តាហ៍មុននោះ Man U បានដាក់សំណើ25លានផោនតែត្រូវបានបដិសេធហើយនៅពេលនេះសំណើកើនឡើងដល់30លានផោនគ្រូបង្វឹក David Moyes បាននិយាយនៅក្នុងសន្និសីទសារព័ត៌មាននៅប្រទេសជប៉ុនថាលោកសង្ឃឹមថា Fabregas នឹងអាចចូលរួមជាមួយក្លឹបនាពេលឆាប់ៗខាងមុខនេះនៅក្នុងសន្និសីទសារព័ត៌មាននោះដែរលោក David Moyes ក៏បានកោតសរសើរទៅដល់កីឡាករជប៉ុន Shinji Kagawa មិនដាច់ពីមាត់នោះឡើយ Manchester United នៅពេលនេះកំពុងស្ថិតនៅក្នុងប្រទេសជប៉ុននៅក្នុងដំណើរប្រកួតមិត្តភាពមុនបាល់រដូវកាលថ្មីនៅតំបន់អាស៊ីហើយមុនមកដល់ប្រទេសជប៉ុននេះ Man U បានយកឈ្នះក្រុម A League All Star នៅប្រទេសអូស្ត្រាលី 5-1 ដែលជាជ័យជំនះដំបូងក្រោមការដឹកនាំរបស់លោក David Moyes ចំណែកនៅក្នុងប្រទេសរុស្ស៊ីវិញគឺគ្រូបង្វឹកនៃក្លឹបអ្នកមាននៅក្នុងប្រទេសរុស្ស៊ីគឺ NZ Makakola នៅពេលនេះគឺលោក Gosedin បានលាលែងពីតំណែងគ្រូបង្វឹកហើយគ្រូបង្វឹកក្លឹបអ្នកមាននៅរុស្ស៊ី NZ Makakola គឺលោក Gosedin បានលាលែងពីតំណែងហើយនេះបាទតាមការឲ្យដឹងពីគេហទំព័រនៅក្នុងក្លឹបឲ្យដឹងកាលពីថ្ងៃច័ន្ទម្សិលមិញនេះជាមួយគ្នានោះដែរប្រភពព័ត៌មានផ្សេងទៀតបានចុះផ្សាយថាការចាក់ចេញរបស់លោក Gosedin គឺមានទំនាក់ទំនងជាមួយនឹងក្លឹប Barcelona អាចនឹងខ្លាចជាគ្រូបង្វឹកក្លឹបជើងឯកអេស្ប៉ាញមួយនេះបន្ទាប់ពីលោក Tito Villanova លាឈប់ដោយសារបញ្ហាជំងឺប្រចាំកាយលោក Gosedin ជាអតីតគ្រូបង្វឹកក្រុមជម្រើសជាតិហូឡង់បានចូលមកដឹកនាំ NZ Makakala កាលពីឆ្នាំ2012ក្រោយមកក៏បានលាឈប់ខណៈដែលរដូវកាលថ្មីចាប់ផ្ដើមទើបតែបានពីប្រកួតប៉ុណ្ណោះក្នុងនោះគឺចាញ់ចុងក្រោយក្រោមស្នាដៃក្រុម Dynamo Moscow បច្ចុប្បន្ននៅក្នុងប្រទេសអាហ្សង់ទីនគឺយ៉ាងហោចណាស់ក៏មានមនុស្ស2នាក់ស្លាប់និងរបួសច្រើនដោយសារការប៉ះទង្គិចគ្នារវាងអ្នកគាំទ្របាល់ទាត់នៅក្នុងប្រទេសអាហ្សង់ទីនយ៉ាងហោចណាស់មានមនុស្ស2នាក់ស្លាប់និងជាច្រើនអ្នកផ្សេងទៀតបានទទួលរងរបួសដោយសារការប៉ះទង្គិចគ្នារវាងក្រុមអ្នកគាំទ្របាល់ទាត់នេះកំឡុងការប្រកួតរវាងក្រុមបូកាជូញៀប្រកួតមិត្តភាពជាមួយនឹងក្រុម San Lorenzo ចុងសប្តាហ៍កន្លងទៅនៅភូកាឡាតានជាតិ Air Nueva Gasometro ដែលស្ថិតនៅក្នុងទីក្រុង Buenos Aires ប្រទេសអាហ្សង់ទីនអភិបាលក្រុងគឺលោក Alberto Crescenti ជាអ្នកគ្រប់គ្រងម្នាក់វ័យ35ឆ្នាំបានស្លាប់ភ្លាមៗនៅនឹងកន្លែងដោយសារខ្មាំងកំភ្លើងបាញ់ចំតាមទូនរបស់លោកនិងម្នាក់ផ្សេងទៀតវ័យ45ឆ្នាំបានស្លាប់ផងដែរក្រោយពេលបញ្ជូនទៅដល់មន្ទីរពេទ្យក្នុងតំបន់នៅកំឡុងពេលដែលទូរទស្សន៍ Kronika TV បានធ្វើបទសម្ភាសន៍ជាមួយនឹងកីឡាករនិងគ្រូបង្វឹកក្រោយពីការប្រកួតត្រូវបានបញ្ចប់សូមរំលឹកថានេះគឺជាហេតុការណ៍ដ៏រន្ធត់ទី2ហើយនៅក្នុងវិស័យកីឡាបាល់ទាត់ក្រោយពីបណ្ដាឲ្យអ្នកគាំទ្រស្លាប់រហូតដល់74នាក់និងរាប់រយនាក់ផ្សេងទៀតបានរងរបួសនៅក្នុងប្រទេសអេស៊ីបកាលពីខែមីនាឆ្នាំ2012កន្លងទៅរវាងក្រុមអ្នកគាំទ្រ Al Ahly ប៉ះជាមួយនឹងក្រុមអ្នកគាំទ្រនៃក្លឹប Al Nassr iសម្រាប់ព័ត៌មានកីឡាអន្តរជាតិចុងក្រោយនេះគឺកីឡាករប្រណាំងកង់ Chris Froome សង្ឃឹមថានឹងឈ្នះជើងឯក Tour de France នៅពេលក្រោយៗទៀតកីឡាករអង់គ្លេស Chris Froome បានសម្ដែងនៅក្តីរីករាយយ៉ាងខ្លាំងបន្ទាប់ពីឈ្នះជើងឯកប្រណាំងកង់ Tour de France ជាលើកទី1នៅក្នុងអាជីពតែបានបញ្ចប់ការពីថ្ងៃអាទិត្យកន្លងទៅនៅប្រទេសបារាំងបន្ទាប់ពីឆ្លងកាត់ការប្រណាំងអស់21ដំណាក់កាលនិងប្រើពេល3សប្តាហ៍លើចម្ងាយផ្លូវសរុប 3403 គីឡូម៉ែត្រមក Chris Froome ជាអ្នកជិះឲ្យកង់ក្រុម Sky Pro Cyclingបានប្រើថ្នាក់វាសរុបអស់តិចជាងគេបំផុតគឺ83ម៉ោង56នាទី40វិនាទី
ញ៉ុចឈ្នះជើងឯកនៅឆ្នាំ2018នេះក្នុងឱកាសដែលជួបជាមួយនឹងអ្នកសារព័ត៌មានអង់គ្លីសរួមបាននិយាយថាវាពិតជាពេលវេលាដែលមិនអាចបំភ្លេចបានគេចង់ឲ្យមានដូចនេះម្ដងទៀតសម្រាប់ឆ្នាំក្រោយនឹងនាពេលអនាគតខណៈដែលនៅសល់ការប្រកួតធូអូខូឡូរ៉ាដូការប្រកួតនៅប្រទេសកាណាដានិងគោលដៅទី2នៅក្នុងឆ្នាំនេះគឺការប្រកួតជើងឯកពិភពលោក World Championship នៅក្នុងទីក្រុង សូមបញ្ជាក់ថាហ្វ្រូមគឺជាកីឡាករអង់គ្លេសទី2ហើយបន្ទាប់ពីព្រះលីវីជិនដែលឈ្នះជើងឯកពានធួរដេហ្វ្រង់នេះបាទប្រិយមិត្តទូទាំងសេចក្ដីជាទីគោរពនិងជាទីមេត្រីព័ត៌មានកីឡាដែលខ្ញុំបាទជម្រាបជូនចាប់តែប៉ុណ្ណេះបាទអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកបន្តតាមដានទស្សនាព័ត៌មានអូតូនិយមនៅពេលបន្តិចទៀតនេះ